ណាមួយទៀត OK អញ្ចឹងអឺត្រឹមត្រូវហើយអត់ខុសទេណាអញ្ចឹងយើងទាំងអស់គ្នាត្រូវហ៊ានសម្រេចចិត្តទៀតហើយគាត់ជួបគ្រូល្អទៀតអញ្ចឹងគាត់ក្លាយជាកុមារម្នាក់ដែលមានភាពក្លាហាននិងរៀនពូកែបាទអរគុណបាទអញ្ចឹងឥឡូវលោកគ្រូនឹងមានមួយរឿងទៀតបាទសម្រាប់ប្រើលោកលើស្គាល់អត់ស្គាល់នេះស្អីគេបាទទូទុះឈើណាអញ្ចឹងលោកគ្រូគាត់នឹងអានរឿងបាទដោយប្រើទូទុះឈើនឹងចង់ស្ដាប់ហ៎តោះឥឡូវស្ងាត់ហើយ OK អរគុណច្រើនអត់លឺលឺហ៎លឺអត់និយាយមីក្រូលឺអត់លឺហ៎អត់លឺ20 20ទំព័រទេអញ្ចឹង20ទំព័រយើងអាចធ្វើមួយថ្ងៃទៅពីរថ្ងៃមែនទេបាទបើអ្នកណាគេបកកែអានគេអានតែ ហើយចូលរៀនដំបូងអញ្ចឹងរីកម្ដាយបន្តហើយចូលរៀនទី1របស់កូនបង្ហាញពីការបោះជំហានទៅមុខយ៉ាងធំរបស់កូនហើយប៉ុន្តែអាការដូចជាមិនប្រកបនឹងចិត្តហើយថាតើវាអាចឈានសំបីតែមួយជំហានយ៉ាងខ្លីបានដែរឬអត់អ៊ីកអែទៅមកពីភូមិទៅសាលាមតី និងពីសាលាមតីមកភូមិមើលទៅកូនទាទាំងនោះដូចជាធំធំដល់ហើយពេលស្ពីកាតាបទៅហើយកាបបេះដូងវាក៏លោកដុកដាស់ដុកដាស់ដោយក្តីរំភើបវាទន្ទឹងរង់ចាំថាតើថ្ងៃស្អែកនឹងមានរឿងអ្វីកើតឡើងនៅសាលារឿងមួយជំហានដ៏ធំរបស់កាបកាប បាទអញ្ចឹងយើងឲ្យស្ដាប់រឿងហើយឥឡូវលោកគ្រូសូមសំណួរសិនណារៀងរាល់ថ្ងៃកាបកាបជាមួយនឹងមិត្តតែមើលកូនទាធំធំដើរអ៊ីកអ៊ែកអ៊ីកអ៊ែកទៅមកពីភូមិទៅសាលាមតីនិងពីសាលាមតីមកភូមិមើលទៅកូនទាទាំងនោះដូចជាធំធំដល់ហើយពេលស្ពីកាតាបទៅពេលនេះឥឡូវស្ដាប់រឿងរបស់នេះមួយជំហានដ៏ធំរបស់កាបកាប មួយជំហានដ៏ធំរបស់កាបកាបរៀងរាល់ថ្ងៃកាបកាបជាមួយនឹងមិត្តភក្តិពីរនាក់ទៀតឈ្មោះកេតិនិងកេពេមតែងតែមើលកូនទាធំធំដើរអ៊ីកអ៊ែកអ៊ីកអ៊ែកទៅមកពីភូមិទៅសាលាមតីនិងពីសាលាមតីមកភូមិ ថ្ងៃមួយពេលដែលតាតាជួយធ្វើនំដែលខ្លួនចូលចិត្តជាមួយម្ដាយម្ដាយក៏អោបកូនយ៉ាងណែនដោយក្តីស្រឡាញ់ហើយនិយាយតាតាកូនធំល្មមអាចទៅសាលារៀនហើយរួមដោយទូលមើរបស់កាបកាបក៏ដាស់ជ្រុងឡើងដោយក្តីរំភើបវាប្រញាប់សួរម្ដាយភ្លាម តើធ្លាប់នឹងមានឱកាសមួយសម្រាប់ទៅសាលាមែនទេម៉ែ ម្ដាយឆ្លើយទាំងញញឹម សម្រាប់ទៅសាលាមែនទេម៉ែ ម្ដាយឆ្លើយទាំងញញឹមប្រកាសគេស្រឡាញ់ដល់ថ្ងៃចូលរៀនហើយរីទុកឲ្យម្ដាយរបស់គេរៀងៗខ្លួនកូនទាខ្លះផ្ដិតស្នាមបាតជើងរបស់ខ្លួនលើក្រដាសជាមួយនឹងពណ៌កូនទាខ្លះធ្វើកម្រងផ្កាហើយកូនទាខ្លះទៀតយកផ្កាមកចងលម្អមែឈើនៅពេលចេញពីសាលាត្រឡប់មកផ្ទះវិញ កាបកាបដាក់មែឈើដែលវាបានចងលម្អនោះទៅក្នុងកាតាបហើយលោតអញ្ឈើអញ្ឈើលើដុំថ្មកាត់អូសំដៅតែថ្ងៃនេះវាហាក់ដូចជានៅសែនឆ្ងាយពីម្ដាយវាណាស់ប៉ុន្តែពេលកាបកាបទីយកប្រអប់អាហារពីកាតាបវាបានឃើញម្ដាយវាដាក់ចំណីដែលវាចូលចិត្តជាងគេ។ និងនំដែលគាត់ធ្វើចំនួន4មួយសម្រាប់ឲ្យកេកេរួចប្រាប់ទាំងញញឹមកូនពិតជាសប្បាយមិនខានតាតាពិតជាកូនដ៏ក្លាហានរបស់ម៉ែមែន ពេលបើកកតាបអាប់កាបឃើញរបស់នោះតែវាធ្លាប់ស្គាល់នោះជារូបដ៏ទន់ល្មើយរបស់ម្ដាយវាម្ដាយវាបានដាក់រូបតូចមួយរបស់គាត់ដើម្បីបញ្ជាក់ថាគាត់នៅក្បែរខ្លួនវាជានិច្ចពេលនោះដំបូងរបស់វាហើយបេះដូងវាក៏លុបបុកដាក់ដុកដាក់ដោយក្តីរំភើប វាទន្ទឹងរង់ចាំថាតើថ្ងៃស្អែកនឹងមានរឿងអ្វីកើតឡើងនៅសាលារឿងដឹងស្អាប់មួយណាឥឡូវបើដឹងកូនលើកដៃអស់រឿងអីគេមកពីណាដឹង លើកដៃ លើកដៃមកក្លាហានទាំងអស់គ្នាយើងជាកូនប្រុសកូនស្រីតារឿងមិញមានចំណងជើងថាអស់កូនបាទបាទ លោកគ្រូឲ្យមីក្រូទៅគាត់ទៅ បាទបាទអរគុណលេខក្លាហានណាអរគុណច្រើនអញ្ចឹងអឺកូន គាត់លេងនាំនិទានរឿងមួយរឿងមានចំណងជើងថាកូនចង់ដេកតោះឥឡូវយើងលើកដៃស្ដាំយើងឡើងមកដៃឆ្វេងសំទោសដៃឆ្វេងមកឆ្វេងស្ដាំមុនមុនលោកគ្រូទៅបញ្ច្រាស់ទេមកទៅបញ្ច្រាស់ពួកយើងដៃណាឆ្វេងតែមុនលោកគ្រូទៅបដោយយើងដៃយើងទៅ OK ណាយើងហើយយើងក្តាប់ដៃហើយយើងចំណងជើងរឿងយើងមិនអីគេបងចង់ដេក តោះដាក់ខាងគ្រូណាកូនចង់ទេកូនចង់ទេធាតុអាកាសខាងក្រៅល្អធាតុវិញតាមមូលមូលគ្រូខាងក្រៅទេមកទៅច្រាស់មួយយើងដៃណាវិញតាមគ្រូទៅឲ្យយើងដៃគ្រូណា OK ណាយើងហើយយើងក្រាបដៃហើយយើងចំណងជើងរឿងយើងមិនអីគេកូនកូនចង់ទេបាទដាក់ខាងគ្រូណាកូនចង់ទេ មានភ្លៀងធ្លាក់មានភ្លៀងធ្លាក់តេតេតតេតេតតនំពពកប្រសាទបាត់អស់នំពពកប្រសាទបាត់អស់កូនខ្យងបើកភ្នែកម្ខាងកូនខ្យងបើកភ្នែកម្ខាងវាបើកភ្នែកម្ខាងទៀតវាបើកភ្នែកម្ខាងទៀតរួចក៏ដើរលេងយ៉ាងសប្បាយរួចក៏ដើរលេងយ៉ាងសប្បាយ OK អរគុណច្រើនតោះគួយចុះចង់ស្ដាប់មួយរឿងទៀតអត់ OK អរគុណច្រើនតោះគួយចុះចង់ស្ដាប់មួយរឿងទៀតអត់កូន OK មួយចង់ចេះដៃមួយមកចឹងមានចំណងជើងរឿងមួយដែលពិសេសសម្រាប់កូនៗទាំងអស់គ្នា សប្បាយ ពួករៃច្រៀងរាំគ្រប់ពេលវេលាមិនថារដូវណាជារដូវណាឡើយនាំគ្នាគ្នាទៅច្រៀងក្បែរផ្ទះដង្កូវដាក់ថ្មចំពេលដែលពួកគេកំពុងរកចម្លាក់បឺតនាំគ្នាទៅច្រៀងរាំនៅក្បែរលំនៅឋាននៃសត្វឃ្មុំជួនកាលទៅឯនេះជួនទៅឯនោះគ្រប់ទីកន្លែងយ៉ាងសប្បាយពុំតក្បាយនឹងរកស្បៀងអាហារចិត្តបំរុងសម្រាប់ទូលក្រាបពោតទាំងលងមាត់ថា អីយ៉ាដូចជាធ្ងន់ណាស់ហើយចង់សុនជង្គង់ផង តែមិនអីទេអាចស៊ូបានរដូវវស្សាមកដល់ខ្យល់បក់កពីពីអ្នកប្តីប្រពន្ធសំណល់កូនគេខំរកស្បៀងដើម្បីទឹកស្គូខែណាគ្រប់គ្រងក្រំផ្ទះឲ្យលោអ៊ូអញ្ចឹងណា OK អញ្ចឹងខែនេះវាមានភ្លៀងធ្លាក់ច្រើនហើយវាធៀប ចា Ủa chạy tay lên. ហូលវិញណាចាំអត់ចេះអីសួរលោកគ្រូអ្នកគ្រូណាយកអត់ចេះកន្លែងណាយើងអាចសួរបានអឺនេះបន្លាក់ជប់ចាំមួយ អូយដូចជាអស់កម្លាំងហត់ដល់ហើយមានតាឈ្មោះខ្ញុំអត់รู้ទេអាបើឈ្មោះអង្គឯងรู้មែនផ្សេងធំអង្គឯងដូរហើយដូរគេឈ្មោះគេតាំងពីគេដូរគេតាក់មកគេដាក់មកចឹងមានចឹងស្ដាប់អត់ក្មេងៗចាអារឿងហ្នឹងមានចំណងជើងថាកំសាយ មានណាគេមានមតិយោបល់អីផ្សេងអត់គេសិតតែដូចគ្នាណាចឹងសភៅមួយក្បាលហ្នឹងគេតម្លៃអត់ក្នុងមកនេះគឺគេឲ្យ អត់ហេតុអីបានអត់ចូលចាប់ពីថ្ងៃនេះទៅត្រូវចូលបណ្ណាល័យមួយថ្ងៃយើងបានដងលឺអត់